ចឹងខ្ញុំប្រាប់ថាក្នុងរយៈពេលប្រមាណជា 4-5 ឆ្នាំចុងក្រោយនេះឱសថបុរាណចាប់ដើមកក្រើកឡើងខ្លាំងហើយបងប្អូនតាម Facebook និង YouTube មិនទាន់ស្គាល់ខ្ញុំងុំទេតែអ្នកខ្លះគាត់ចំណាំដែរគាត់ខ្ញុំប៊ូតបានច្រើនដែរតែគាត់មិនមានលវលច្រើនការងារច្រើនដូច្នេះខ្ញុំអត់បានប៊ូតជាប្រចាំទេតែបើអ្នកស្ដាប់វិទ្យុកាលពី 5-6 ឆ្នាំមុនស្គាល់ខ្ញុំច្រើនណាស់ព្រោះខ្ញុំផ្សាយការជួយសង្គមបងប្អូនត្រូវដឹងថាទី1ខ្ញុំជួបនៅឧបសគ្គអីខ្លះខ្ញុំឆ្លងកាត់ការធ្វើ network marketing ច្រើនក្រុមហ៊ុនពេលធ្វើទៅចំណេញលុយដល់ធំមែនទែនហ្នឹងទៅក្រុមហ៊ុនវាលុប account ចោលក្រុមហ៊ុនវាឈប់លក់ជា network វាលក់ជា trading អាហ្នឹងមួយអញ្ចឹងយើងមានបញ្ហា franchise បន្ទាប់ពីធ្វើ network នឹងឆ្អែតហើយខ្ញុំនឹកថាខ្ញុំត្រូវជួយសង្គមរបៀបមិនចេះបើ50,000វាថ្លៃចឹងខ្ញុំក៏ឡើងទៅតាក់ទងនៅក្រៅប្រទេសណោះនៅជប៉ុននៅចិននៅកូរ៉េណោះយកអីវ៉ាន់ចេញពីរោងចក្រយកមករត់ច្បាប់បើក្រុមហ៊ុនលំចូលហើយនឹងចែកចាយធ្វើក្រុមហ៊ុនមីហេងក្រុមនឹងរយៈពេល2ឆ្នាំនឹកថាអេបើធ្វើអញ្ចឹងអា50,000វាខ្ញុំលក់ធូរមែនក៏ប៉ុន្តែនៅតែមិនជួយបានទ្រុមទលាយទេអញ្ចឹងខ្ញុំក៏បង្កើតអង្គការ50,000មនុស្សធម៌ជប៉ុនអូស្ត្រាលីនឹងទៅក៏បានកតាំងមនុស្សមានសធាប្រហែលដាក់លុយចូលហប់ទៅខ្ញុំចាប់ដើមបុកណែលក់កម្រងមនុស្សធម៌ហ្នឹងដើម្បីយកលុយមកជួយ